បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនលោកអ៊ំលោកពូបាទជាទីគោរពរាប់អានបាទឥឡូវនេះបាទជួបគ្នាជាថ្មីម្ដងទៀតហើយពុកម៉ែបងប្អូនណាបាទថ្ងៃនេះបាទខ្ញុំបាទបាននាំយកឡានលុយស៊ីបាទ GS700 បាទស៊េរីឆ្នាំផលិតឆ្នាំ99បងប្អូនបាទឡាននេះទើបតែនឹងចូលស្តុកបាទម្ដងថ្មីថ្មីក្តៅក្តៅទៀតហើយហើយជាមួយនឹងតម្លៃធូរថ្លៃទេបាទបងប្អូនណាបាទឡាននេះគឺធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែ6500ហើយជាមួយនឹងប្រភេទឡានពណ៌ទឹកមាសបាទឡាននេះគឺមានផ្លាកលេខបាទនំពេញ 2RX2555 បងប្អូនបាទប្រភេទផ្លាកលេខវែងបាទលេងឲ្យមកស្អាតតែម្ដងណាបាទប្រភេទផ្លាកលេខវែងបាទជន់ QR code ថ្មីបាទលេងឲ្យមកស្អាតបាទជាមួយនឹងការបំពាក់ចង្កៀងគុជបាទក៏រីករាយជាស្រេចផងដែរបាទហើយតម្លៃធូរថ្លៃមែនតែនបាទប្រភេទឡានលុយស៊ីបងប្អូនបាទឡាននេះទៅតែនឹងកាត់ចូលស្តុកថ្មីថ្មីក្តៅក្តៅតែម្ដងបាទហើយជាមួយនឹងការលេងយ៉ាន់ហើយបាទសម្បកនៅថ្មីថ្មីផងដែរបាទទឹកថ្នាំវិញអត់ទាន់មានឆ្កូតមានស្នាមទេបាទពុកម៉ែបងប្អូនដែលចង់ដឹងចង់បានជាមួយនឹងព័ត៌មានលម្អិតឬក៏ចង់បានជាមួយនឹងប្រភេទឡានល្អល្អតម្លៃធូរធូរបាទឥឡូវនឹងមកដល់ហើយបងប្អូនណាបាទគឺប្រភេទ GS បាទស៊េរីឆ្នាំផលិតឆ្នាំ99ប្រភេទឡានពណ៌ទឹកមាសពុកម៉ែបងប្អូនណាបាទប្រភេទឡានពណ៌ទឹកមាសហើយបើសិនជាពុកម៉ែបងប្អូនបាទចង់ទិញក៏បានចង់បង់រំលោះក៏បានបាទជាមួយនឹងឯកសារងាយងាយទេបាទបងប្អូនបាទហើយជាមួយនឹងប្រភេទ Lexus GS បាទបងប្អូនគឺជាប្រភេទឡានម៉ាកល្បីដែលតម្លៃហ្នឹងក៏ធូរថ្លៃទៅទៀតណាបងប្អូនបាទតម្លៃហ្នឹងក៏ធូរថ្លៃទៅទៀតហើយជាមួយនឹងតម្លៃបាទសមនឹងឡានតែម្ដងបាទត្រឹមតែ6500ដុល្លារបាទជាមួយនឹងតម្លៃនឹងអាចចរចាបានបងប្អូនបាទជើងក្រុមឯហាប់ណាបងប្អូនបាទទាំងទឹកថ្នាំទាំងសាច់ដែកស្អាតបាទយ៉ាងលេងហើយសម្បកនៅថ្មីថ្មីបងប្អូនណាបាទសម្បកនៅថ្មីថ្មីតែម្ដងបងប្អូនបាទអញ្ចឹងពុកម៉ែបងប្អូនដែលឃើញតាមរយៈការបង្ហាញនេះបាទសិនជាស្រឡាញ់ពេញចិត្តបាទចង់បានយកទៅប្រើប្រាស់អាចអញ្ជើញខសាក់សួរមកបាទដែលលេខទូរស័ព្ទខ្ញុំបាទនឹងនៅខាងក្រោមនៃចំណងជើងឬក៏ពុកម៉ែបងប្អូនអញ្ជើញមកមើលឡានដល់កន្លែងដល់ទីតាំងផ្ទាល់មកដើម្បីឲ្យបានឃើញច្បាស់បាទជាក់ស្ដែងតែម្ដងមកជាមួយនឹងភិនពាកឡានទាំងស្រុងតែម្ដងណាបងប្អូនបាទហើយនេះជាមួយនឹងភិនពាកឡានបងប្អូនបាទស្អាតណាស់បងប្អូនបាទទាំងមុខទាំងក្រោយបាទមុខស្អាតបាទក្រោយបាត់នៅខ្ចីតែម្ដងបាត់បងប្អូនណាបាទបាត់នៅខ្ចីតែម្ដងបាទបាទឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទជូនពុកម៉ែបងប្អូនបន្ថែមទៀតបាទបាទពុកម៉ែបងប្អូនអ៊ំលពូឥឡូវខ្ញុំមកបង្ហាញជាមួយនឹងប្លុកម៉ាស៊ីនឲ្យពុកម៉ែបងប្អូនអ៊ំពូមីងបាទបានឃើញច្បាស់បាទជាមួយនឹងប្លុកម៉ាស៊ីនសាច់ដែកនៅស្អាតបងប្អូនណាយើងមើលជាមួយនឹងសាច់ដែកអត់ទាន់មានខូចខាតចំណុចណាទេបាទរិះសាប្លាក់ដីតិចតួចដល់សាឡាននេះគឺខ្ញុំទើបតែនឹងកាត់ពីម្ចាស់បាទអ្នកប្រើផ្ទាល់ណាអញ្ចឹងឡានប្លាក់ដីតិចតួចតិចតួចទេបាទបងប្អូនបាទហើយយើងមើលជាមួយនឹងធ្នឹមឯងនៅស្អាតបងប្អូនបាទធ្នឹមនៅស្អាតបាទពុកម៉ែបងប្អូនដែលចង់ដឹងចង់បានជាមួយនឹងពណ៌មានលម្អិតឬក៏ចង់បានប្រភេទឡាននេះយកទៅប្រើប្រាស់ណាបាទតម្លៃធូរមែនតើបាទតម្លៃគឺត្រឹមតែ6500ដុល្លារបាទជាមួយនឹងប្រភេទឡានលុយស៊ីបាទ GS700 បាទហើយប្រភេទឡានស្អាតណាម៉ាស៊ីនវិញស្ងាត់ស្ទុះខ្លាំងបាទរត់ស្រួលពុកម៉ែបងប្អូនណាបាទជើងក្រុមឯងហាប់ណែនល្អតែម្ដងបាទបាទឥឡូវនេះខ្ញុំនឹងទៅបង្ហាញផ្នែកខាងក្នុងបន្តទៀតបាទជូនពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវខ្ញុំមកបង្ហាញបាទផ្នែកខាងក្នុងបាទជាមួយនឹងគ្រឿងក្នុងសាច់ជាន់ជាងបាទនៅខាងក្នុងនេះនៅស្អាតមែនតើបងប្អូនបាទទាំងគ្រឿងជាប់ទាំងសាច់ដែកហើយជាមួយនឹងគ្រឿងជាប់បាទនៅភ្លឺរលោងហើយជាមួយនឹងព្រមពីការឈើហើយជាមួយនឹងកុកតាក់ចុចកញ្ចក់ហ្នឹងបាទនៅដំណើរការល្អហើយជាមួយនឹងប្រភេទបាទកលឹះសាច់ជាន់ជាងគ្រឿងក្នុងបាទកៅអីស្រោមពូកបាទគឺនៅស្អាតបងប្អូនបាទអត់មានទុកអត់មានហែក
អត់មានខូចខាតចំណុចណាទេបាទតែជាមួយនឹងប្រភេទកៅអីចុចបាទក៏នៅដំណើរការដូចគ្នាបាទកៅអីចុចហើយជាមួយនឹងភ្លីសាច់ដែកបងប្អូនបាទនៅមកស្អាតនៅមកអែមតែម្ដងបាទបាទចឹកពុកម៉ែបងប្អូនអំពុមីងដែលជាប្រិមិត្តបាទអ្នកតាមដានការផ្សព្វផ្សាយបាទវីដេអូឡានអល់ល្អតម្លៃធូធូបាទសិនជាស្រឡាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡានលេខស៊ីបាទចាប់អារម្មណ៍អាចមកមើលបានណាបាទយើងមើលទៅជាមួយនឹងគ្រឿងក្នុងបាទនៅមកស្អាតបងប្អូនណាបាទគ្រឿងក្នុងបាទស្រោមចកូតបាទមញ៉េថាច់ក្រែមបាទប្រភេទគ្រឿងជ័រខាងក្នុងនោះក៏នៅស្អាតដែរបាទគ្រឿងជ័រអត់មានខូចខាតទេបាទនេះយើងមើលជាមួយនឹងផ្នែកខាងក្នុងនៃកុងទ័រកលោកុងទ័រសាំងនេះគឺប្រើជាមួយនឹងប្រព័ន្ធភ្លើងហើយជាមួយនឹងមុខម៉ាស៊ីនត្រជាក់បាទនៅស្អាតបងប្អូនបាទនៅដំណើរការមកអែមតែម្ដងបាទតែជាមួយនឹងប្រភេទលេខបងប្អូនបាទប្រភេទលេខអូតូណាបាទអញ្ចឹងបងប្អូនបងប្អូនឃើញតាមការរយៈបង្ហាញនេះបាទសិនជាចាប់អារម្មណ៍អាចមកមើលបានណាបាទជាមួយនឹងប្រភេទឡានលុយស៊ីបាទ GS 300បងប្អូនបាទធ្វើការដាក់លក់ក្នុងតម្លៃត្រឹមតែបាទ6500ដុល្លារទេបាទជាមួយនឹងតម្លៃនឹងអាចចរចាបានទៀតបងប្អូនណាបាទតម្លៃអាចចរចាបានទៀតបាទបាទឥឡូវខ្ញុំមកបង្ហាញផ្នែកខាងក្រោយបន្ថែមទៀតបាទបាទបងប្អូនប្រភេទលុយស៊ីស GS 300នេះគឺតលាយណាបងប្អូនណាបាទគឺតលាយឥឡូវខ្ញុំមកបង្ហាញផ្នែកខាងក្រោយសិនបាទជាមួយនឹងពិនពាកសាច់ជាន់ជាងបាទឡាននៅសនំតែម្ដងបាទបងប្អូនបាទប្រភេទឡាននៅសនំហើយជាមួយនឹងក្លុកកលិតគឺក្នុងហ្នឹងគឺនៅស្អាតដែរបាទបងប្អូនណាបាទក្លុកកលិតគឺក្នុងនៅស្អាតហើយបើយើងមើលទៅខាងក្នុងជាមួយនឹងប្រភេទសំពុកណាបាទ web by VIP តែម្ដងបាទជាមួយនឹងសំពុកបាទហើយធំស្លាសតលាយបាទបងប្អូនណាបាទធំហើយស្លាសតលាយមែនតើហើយជាមួយនឹងការរៀបចំតុបតែងហើយបាទហើយអ្វីដែលពិសេសជាមួយនឹងម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយបាទគឺបើនិយាយថាត្រជាក់លឿនណាបាទរាល់ការបើកម៉ាស៊ីនត្រជាក់បាទយើងបើកមកគឺត្រជាក់លឿនតែម្ដងបាទជាមួយនឹងម៉ាស៊ីនត្រជាក់ហើយជាមួយនឹងសាច់ជញ្ជាំងក៏នៅស្អាតដូចគ្នាបាទបងប្អូនណាបាទសាច់ជញ្ជាំងបាទនៅមកសនំតែម្ដងបាទហើយជាមួយនឹងឡាននេះដោយពុកម៉ែបងប្អូនអំពុមេងបាទឃើញតាមរយៈការបង្ហាញនេះបាទហើយជាមួយនឹងតម្លៃក៏ធូរថ្លៃសមរម្យដែរទេបាទបងប្អូនណាបាទធូរថ្លៃសមរម្យដែរទេហើយជាមួយនឹងការលេងយ៉ាន់ហើយបងប្អូនបាទលេងយ៉ាន់ហើយសបកនៅថ្មីថ្មីតែម្ដងបាទបងប្អូនបាទសបកនៅថ្មីថ្មីណាបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងខាងក្រោយបាទ stop វិញនៅសនំស៊ីនបាទជាមួយនឹង stop អត់ទាន់មានបែកមានប្រេះខូចឆ្កូតស្នាមទេហើយជាមួយនឹងប្រភេទផ្លាក់លេខវែងបាទលេងហើយមកស្អាតណាបាទប្រភេទផ្លាក់លេខហើយជាមួយនឹងប្រភេទផ្លាក់លេខនឹងក៏ខ្ពស់ដែរបាទភ្នំពេញ PRX2555 លេខល្អមែនតើបងប្អូនណាបាទលេខល្អមែនតើជាមួយនឹងប្រភេទលេខបាទ5 3ដងបាទចិត្តចូលក្រែបងប្អូនណាបាទបាទឥឡូវនេះខ្ញុំនឹងបង្ហាញផ្នែកខាងគូតក្រោយនឹងតែម្ដងណាបាទបាទពុកម៉ែបងប្អូនលោកអ៊ំលោកពូឥឡូវខ្ញុំមកបង្ហាញបាទជាមួយនឹងផ្នែកខាងក្រោយបាទនៃគូតឡានបាទលុយស៊ី GS 300បងប្អូនណាបាទផ្នែកខាងក្រោយនឹងគឺតូចល្មមបាទมันជាធំប្រមាណហើយក៏យើងអាចដាក់របស់របរបាទបានមកសំរុំផងដែរណាបាទយើងមើលទៅជាមួយនឹងភិនភាកបាទត្បិតតែជាมันធំប្រមាណតែយើងក៏អាចដាក់របស់របរបានមកសំរុំផងដែរណាហើយជាមួយនឹងកម្រាលលុយស៊ីបាទនៅស៊ីនទាំងអស់បាទជាមួយនឹងកម្រាលណាបាទហើយជាមួយនឹងបាតវិញបាតបាតនៅថ្មីមែនតើបាទជាមួយនឹងបាតកង់សកួរសោដោយនឹងគឺនៅមកផ្លេតែម្ដងណាបាទបងប្អូនបាទអត់ទាន់មានប៉ះពាល់ខូចខាតចំណុចណាទេបាទកង់សកួរនៅស៊ីនដោយឯងគឺនៅស៊ីនដែរបាទដោយនៅស៊ីនតែម្ដងណាបាទឡាននេះដោយសារទៀបតែនឹងទិញពីអ្នកប្រើផ្ទាល់ចឹងដីឯងនៅហុយហុយបាទនៅនឹងតែម្ដងបាទអត់ទាន់មានខូចខាតអីទេបាទបាទចឹងពុកម៉ែបងប្អូនដែរស្រឡាញ់ណា
បាទដែលឆ្លាញ់បាទពេញចិត្តបាទជាមួយនឹងប្រភេទឡានដូច CGS 700បាទតែជាមួយនឹងការបង្ហាញនេះមួយជុំបាទដើម្បីឲ្យពុកម៉ែបងប្អូនអំពូមីងបាទឃើញច្បាស់បាទជាមួយនឹងភិនពាកទាំងស្រុងតែម្ដងបាទហើយនេះជាមួយនឹងយ៉ាន់បងប្អូនបាទយ៉ាន់លេងហើយមកស្អាតហើយបាទសបកក៏នៅថ្មីថ្មីដែរបងប្អូនណាបាទសបកនៅថ្មីថ្មីឥឡូវយើងមកមើលផ្នែកខាងស្ដាំក៏ដូចគ្នាណាបាទផ្នែកខាងស្ដាំជាមួយនឹងកៅអីស្រោមពូកគឺនៅស្អាតបាទអត់ទាន់មានខូចខាតអត់ទាន់មានស្លេកឆ្លោកអីចំណុចណាទេបាទទាំងស្រោមពូកបាទទាំងសាច់ជញ្ជាំងបាទជាមួយនឹងផិនភាកសាច់ដែកក៏នៅស្អាតដែរបាទបងប្អូនបាទសាច់ដែកគឺនៅមកស្អាតតែម្ដងណាបាទហើយយើងមើលទៅខាងក្នុងជាមួយនឹងបាទប្រភេទពូកបាទនៅស្អាតហាប់ណែនល្អបាទសាច់ដែកក្លុកកលៀតតិកអីហ្នឹងគឺនៅមកជុំនៅមកខ្ចីតែម្ដងបាទហើយយើងមើលជាមួយនឹងប្រភេទពូកបងប្អូនណាបាទយើងមើលទៅពូកកលាក់កលាក់បាទនិយាយទៅគួយដូចយើងម៉ាសាហ្នឹងបងប្អូនបាទពូកស្រីនេះបាទនិយាយទៅគួយដូចយើងម៉ាសាអញ្ចឹងកង់កង់មកបាទពេលដែលយើងផ្អែកទៅហ្នឹងពេញខ្នងយើងល្អមែនតើណាបាទជាមួយនឹងសាច់ជាងបងប្អូនណានៅថ្មីនៅសំណុំតែម្ដងបាទហើយឆ្លាស់តលាយបងប្អូនណាបាទយើងកម្លាតពីពូកនេះមួយមកខាងនេះមួយគឺតលាយមែនតើបាទតលាយហើយឆ្លាស់មែនតើណាបាទបាទឥឡូវខ្ញុំមកបង្ហាញជាមួយនឹងផ្នែកខាងមុខបន្តិចទៀតណាបាទជាមួយនឹងផ្នែកខាងមុខក៏ដូចគ្នាបងប្អូនបាទជាមួយនឹងក្លុកកលៀតសាច់ជញ្ជាំងបាទកៅអីស្រោមពូកបាទអត់ទាន់មានខូចខាតទេបាទក្លុកកលៀតនេះគឺនៅមកខ្ចីបាទឡានទើបតែនឹងកាត់ពីអ្នកប្រើផ្ទាល់បាទក្តៅក្តៅហុយហុយតែម្ដងបងប្អូនណាបាទរួចរាល់ឡើងបាទសម្រាប់ពុកម៉ែបងប្អូនដែលចូលចិត្តបាទចង់បានប្រភេទឡានលុយស៊ីបាទហើយតម្លៃធូធូណាបាទតម្លៃត្រឹមតែ 6,500 ទេបាទហើយជាមួយនឹងភ្លីសាច់ដៃបងប្អូនបាទនៅសំណុំទាំងអស់អត់ទាន់មានប៉ះពាល់ខូចខាតទេបាទហើយជាមួយនឹងកៅអីពូកបាទដេមកបែបជាក្លែបកង់កង់បាទនេះការគ្រាន់តែអង្គុយទៅនឹងគឺមានអារម្មណ៍ថាកក់ក្ដៅជាមួយនឹងពូកកៅអីឡាននឹងតែម្ដងណាបាទហើយជាមួយនឹងសាច់ជាប់តាប់ឡូមកពងសុវត្ថិភាពបាទគឺនៅដំណើរការមកស្អាតមកអែមតែម្ដងបាទហើយយើងមើលជាមួយនឹងកៅអីបាទផ្សំពូកសាច់តាប់ឡូបាទគ្រឿងក្នុងនៅមកស្អាតបាទបាទអញ្ចឹងពុកម៉ែបងប្អូននេះគឺខ្ញុំមកបង្ហាញជាមួយនឹងឯកសារវិញបាទពុនផ្លូវ2022ឆៀក2024ណាបងប្អូនបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងបងបងដែលជាប្រិមិត្តអ្នកតាមដានការផ្សព្វផ្សាយបាទវីដេអូឡានឡតម្លៃធូធូបើសិនជាឆ្លាញ់ពេញចិត្តចាប់អារម្មណ៍អាចអញ្ជើញខលសាក់សួរបានឬក៏ពុកម៉ែបងប្អូនអញ្ជើញមកមើលឡានដល់កន្លែងដល់ទីតាំងផ្ទាល់តែម្ដងបាទដើម្បីឲ្យបានឃើញកាន់តែច្បាស់ជាមួយនឹងភិនពាកឡានទាំងស្រុងតែម្ដងបាទសូមអរគុណ